ចំណេញរហូតដល់ទៅ5000ដុល្លារបើសិនជាបងបងពិចារណាកក់ពីឥឡូវនេះទៅចាបងបងសម្រាប់ Mazda CX-3 នេះផងដែរបងបងបើសិនជាបងបងកក់ពីឥឡូវទៅបងបងនឹងចំណេញរហូតដល់ទៅ5000ដុល្លារតែម្ដងបងបងតែ Mazda CX-3 បានធ្វើការអឺ promotion ពីខាងក្រុមហ៊ុនផ្ទាល់តែម្ដងដែលឥឡូវចុះថ្លៃសល់ត្រឹមតែ24,999ទេបងបងចាសម្រាប់ CX-3 នេះផងដែរគឺជាប្រភេទឡាន SUV 5កៅអីបងបងគឺជាប្រភេទឡានរបស់ជប៉ុនគុណភាពរបស់ជប៉ុនណាបងបងណាចាស័ក្តិសមជាមួយនឹងបងបងគ្រប់វ័យតែម្ដងអត់រើសវ័យទេបងឡាន CX-3 នេះហើយទៅលើ function ខាងក្នុងក៏មានច្រើនដែរទៅលើ screen បងអាចធ្វើការ connect Apple CarPlay បានចង្កូតគឺជាប្រភេទចង្កូតលេខនិចផងដែរចាចាបងបងហើយសម្រាប់ឡានវិញបងបងអាចធ្វើការទិញជាទឹកប្រាក់សុទ្ធក៏បានឬក៏រំលោះក៏បានដែរបងបងបើសម្រាប់ព័ត៌មានរំលោះបងបងអាចធ្វើការតម្លាក់ដើមមុនត្រឹមតែ5000 6000 7000តាមបាច់ចិត្តរបស់បងបងជំរឿបងប្រចាំខែមានច្រើនមែនតែនមានចាប់ពី200ដុល្លារជាងឡើងទៅណាបងបងចាសម្រាប់រយៈពេលគឺបងបងអាចធ្វើការរំលោះបានពី1ឆ្នាំរហូតដល់ទៅ9ឆ្នាំរយៈពេលវែងមែនតែនបងបងចាសម្រាប់ការប្រាក់ក៏ធូរតាមនឹងដែរបងបងឯកសារងាយងាយអត់សាំញ៉ាំច្រើនទេបងបងឥឡូវខ្ញុំសូមមកបង្ហាញប្លុកម៉ាស៊ីនរបស់ Mazda CX-3 បន្តិច Mazda CX-3 គឺដំណើរការដោយម៉ាស៊ីន SkyActiv-G 2.0លីត្របងបង4ស៊ីឡាំងកម្រិតស៊ីសាំង100គីឡូត្រឹមតែ6លីត្រកន្លះទៅ7លីត្រទេសន្សំសំចៃសាំងមែនតែនបើសិនជាបងបងចាប់អារម្មណ៍ទៅលើឡានមួយគ្រឿងនេះបងបងអាចធ្វើការតាក់ទងមកនាងខ្ញុំបាន Marilyn ដែលមានលេខទូរស័ព្ទលើអេក្រង់ខាងលើនេះអរគុណ bye bye.